អភិបាលខេត្តនឹងលោកជំទាវអ្នកដឹកនាំរាជមណ្ឌលកំពង់ឆ្នាំងដឹកនាំក្រុមការងារចុះស៊ើបសង្កេតដល់ក្មេងកំព្រៀ5នាក់ដែលត្រូវមកដាច់ស្លាប់ចោលអេដាមសុនសវណ្ណរិទ្ធអភិបាលខេត្តកំពង់ឆ្នាំងលោកជំទាវកែច័ន្ទមុនីអ្នកដឹកនាំរាជមណ្ឌលកំពង់ឆ្នាំងព្រមទាំងក្រុមប្រឹក្សាស្រុកណៃយ៉ាធម៌លដ្ឋាននៅថ្ងៃទី7ខែមិថុនាឆ្នាំ2022បានចុះស៊ើបសង្កេតដល់ក្មេងកំព្រៀចំនួន5នាក់ ដែលត្រូវមកដៃស្លាប់ចោលកាពីភេទថ្មីថ្មីនេះនៅភូមិសិលាងឃុំស្វាយជ្រុំស្រុករលិបឥាសម្ភារចេះដេថាកុមារកំព្រាទាំង5អ្នកកលើនេះដែលម្ដាយជាស្ត្រីថ្មីម៉ាយមានឈ្មោះវងយឹមអាយុ40ឆ្នាំមានជំងឺជាធ្ងន់ហើយត្រូវបានក្រុមអ្នកសារព័ត៌មាននោះធေါ်នាមយកទៅផ្សាយបាននៅមន្ទីរប៉ាតខេតកំពង់ឆ្នាំងតើជាអកុសលដែលសារជំងឺធ្ងន់ធ្ងរពេកគាត់បានស្លាប់កាពីយប់ថ្ងៃទី6ខែមិថុនាកន្លងទៅនេះ ណាក់ណាកានូដាអាដាមសុនសវណ្ណរិទ្ធអភិបាលខេត្តកំពង់ឆ្នាំងមានប្រសាសន៍ថាដោយទទួលនៅដំណែងអគ្គសលដែលគ្រួសារមួយក្រៅពីឪពុកស្លាប់ហើយមដាយក៏បានស្លាប់កាលពីពេលថ្មីថ្មីកន្លងទៅនេះអាដាមបានដឹកនាំក្រុមការងារព្រមទាំងអ្នកតំណាងរាជ mond កំពង់ឆ្នាំងចុះសួរសុខទុក្ខនិងនាំយកអំណោយផ្ដល់ជូនក្មេងកំប្រាចំនួន5អ្នកក្នុងនោះរួមមានអង្ករ100គីឡូក្រាមត្រីខ5យោទឹកសុត5កេសទឹកស៊ីអ៊ូ1យោទឹកត្រី1យោនិងថវិកា1លានរៀលផងដែរ ជាមើលគ្នានោះលោកសុនជីបប្រធានប្រតិបត្តិសម្ព័ន្ធប្រជាជនដើម្បីសន្តិភាពសាខាខេត្តកំពង់ឆ្នាំងក៏បាននាំយកអំណោយរបស់សមាគមជូនរូមៀនអង្គរ30គីឡូក្រាមអង្គរសុខភាពមួយកេះទឹកត្រីមួយយោទឹកស្អីមួយយោនិងថវិកា50ម៉ឺនរៀលក្នុងកាលនោះដែរលោកចំទៀវកាយច័ន្ទមុនីដែលดำណាំងរៀមមណ្ឌលកំពង់ឆ្នាំងក៏បានផ្ដល់ផ្ញើគ្រឿងគ្រឿងពិសេសកូនស្រីច្បងដែលជាក្មេងកំព្រះថាចាប់ពីពេលនេះតទៅអត់ពីម្ដាយឪពុក អត់ពេលមកដាយអពុកយឹងទៅគឺយើងនេះហើយដែលជាបងគេត្រូវខ្លាយជាម៉ែជាឪត្រូវមើលថែប្អូនឲ្យបានត្រឹមត្រូវលោកចំទាវក៏បានណែនាំឲ្យអាញាធិការនិងជំនាញជួយយកក្មេងទាំងនោះទៅដាក់មណ្ឌលកំព្រាឬក៏ដាក់នៅវត្តអារាមតាមការសំដេចចិត្តរបស់កូនច្បងផងដែរ